ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីគណៈនេះដែរនេះខ្ញុំមានព័ត៌មានថ្មីមកទៀតហើយយកមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថាលៀបតូនតូនតែម្ដងកញ្ញាពេជ្រសូលីកាទៅតែបើកមុខចំនួនថ្មីរបស់ខ្លួនមិនទាន់បានប៉ុន្មានថ្ងៃផងស្រាប់តែទិញរថយន្តស៊េរីទំនើបមួយគ្រឿងទៀតដែលមានតម្លៃថ្លៃកប់ពពកចាគឺចាមុននឹងចេញដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនចុចចុច Subscribe រូបគណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនទៀតផងដែរចាចាកាលពីពេលថ្មីថ្មីនេះមហាជនជាច្រើនបានមានការចាប់អារម្មណ៍ជាខ្លាំងចំពោះពិធីភ្ជាប់ពាក្យរបស់កញ្ញាពេជ្រសូលីកាជាមួយគូស្នេហ៍ដែលបានប្រពន្ធធ្វើឡើងកាលពីព្រឹកថ្ងៃទី25ខែតុលាឆ្នាំ2019នេះដែលបានរៀបចំយ៉ាងអធិកធមក្រុមការដឹងឮពីបងប្អូនសាច់ញាតិចាស់ទុំទាំងសង្ខាងនិងមានការចូលរួមពីមិត្តភ័ក្តិក្នុងនិងក្រៅសិល្បៈក៏ដូចជាភ្ញៀវកិត្តិយសជាច្រើនរូបផងដែរចាចាជាមួយនឹងគ្នានេះដែរគេសង្កេតឃើញថាក្នុងកម្មវិធីទាំងមូលបានមានការរៀបចំយ៉ាងប្រណិតអមជាមួយការតុបតែងផ្កាយ៉ាងស្រស់ស្អាតចា៎ហើយអ្វីដែលកាន់តែពិសេសនោះកញ្ញាពេជ្រសូលីកាចារួមជាមួយគូដណ្ដឹងបានគ្រងឈុតសម្លៀកបំពាក់បែបប្រពៃណីយ៉ាងស្រស់ស្អាតដែលធ្វើឲ្យអ្នកគាំទ្រក៏ដូចជាមជ្ឈដ្ឋានមហាជនមានការកោតសរសើរនិងពេញចិត្តជាខ្លាំងចា៎ចាយ៉ាងណាមិញបើគិតមកដល់ថ្ងៃនេះគូស្នេហ៍ក៏ចាគូស្នេហ៍ដ៏ផ្អែមល្ហែមមួយនេះបានភ្ជាប់ពាក្យមានរយៈពេលជាង2ខែហើយចាចាហើយមួយរយៈពេលនេះគេសង្កេតឃើញថាអ្នកទាំងពីរបានបង្ហាញចាពីភាពផ្អែមល្ហែមយ៉ាងស្អិតរមួតដែលធ្វើឲ្យអ្នកគ្រប់គ្រងមួយចំនួនមានការលួចច្រណែនផងដែរចាជាទន្ទឹមនឹងនេះដែរអ្នកទាំងពីរមិនត្រឹមតែជោគជ័យទាំងការរកស៊ីនិងជីវិតស្នេហាដ៏ផ្អែមល្ហែមនោះទេចាថែមទាំងត្រៀមទទួលសមាជិកថ្មីជាដោយកំពុងពពកកូនក្នុងផ្ទៃថែមទៀតផងចាចានៅឡាយអ្វីដែលគួរឲ្យរីករាយទៀតនោះពេជ្រសូលីកាក៏ទៅតែទិញរថយន្តចាទំនើបថ្មីស្រឡាំងម៉ាក់ចា BMW ដែលគេដឹងថាមានតម្លៃថ្លៃមកជិះលេងជាចាជាកាដូសម្រាប់ខ្លួនឯងនិងគូដណ្ដឹងទៀតផងចាចាគូបញ្ជាក់ថានេះមិនមែនជារថយន្តដ៏ទំនើបដំបូងរបស់រូបនាងទេលក្ខណៈដែលតារាចម្រៀងស្រីរូបនេះនៅមានរថយន្តស្រីចាទំនើបផ្ទាល់ខ្លួនជាច្រើនគ្រឿងទៀតដូចចាទៀតផងនោះចាចាខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា